បាទសូមគោរពនិងសូមជម្រាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនិងកញ្ញាដឹងប្រិមត្តជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ស្ថានីយ៍ទូរទស្សន៍រាជធានីភ្នំពេញពលលេខ3ដែលធ្វើការអានផ្ទាល់រយៈពេល1ម៉ោងគឺចាប់ពីម៉ោង7ដល់ម៉ោង8រៀងរាល់ថ្ងៃបាទព័ត៌មានបន្ទាប់យើងងាកមកកាន់ទីផ្សារវិញម្ដងគឺផលិតផលម្សៅប៉ោប្រជាប្រិយឬគឺបានរៀបចំប្រគួតដល់15ឆ្
ពីផលិតផលប៉ុបប្រជាប្រិយរបស់ខ្លួននៅលើទីផ្សារប្រទេសកម្ពុជាហើយដែរពិធីនេះបានធ្វើឡើងនៅឯមជ្ឈមណ្ឌលមុងឌីយ៉ាល់កាលពីពេលថ្មីៗកន្លងមកនេះដោយមានការចូលរួមពីសំណាក់ឯកអគ្គរដ្ឋទូតថៃប្រចាំកម្ពុជារួមជាមួយនឹងបណ្ដាពាណិជ្ជករអាជីវករជនជាតិថៃដែលរកស៊ីនៅក្នុងប្រទេសកម្ពុជាព្រមទាំងតារាចម្រៀងប្រុសស្រីដើម្បីឈ្មោះប្រចាំផលិតកម្មហងវាចូលរួមផងដែរ ផលិតផលប៉ុបប្រជាប្រិយបានបង្ហាញវត្តមាននៅក្នុងប្រទេសកម្ពុជាតាំងពីឆ្នាំ1998ហើយដែលរហូតមកដល់ពេលនេះគឺមានរយៈពេល15ឆ្នាំមកហើយដែលនាំចូលដោយក្រុមហ៊ុនស្មៃផាន់ចំកាត់ប្រទេសថៃក្រៅពីម្សៅប៉ុបប្រជាប្រិយក្រុមហ៊ុនស្មៃផាន់ចំកាត់ក៏បាននាំចូលនឹងចែកចាយនៅផលិតផលជាគ្រឿងឧបភោគបរិភោគនិងគ្រឿងផលិតផលកែសម្ផស្សជាច្រើនប្រភេទផ្សេងទៀតផងដែរប្រធានក្រុមហ៊ុនម្សៅប៉ុបប្រជាប្រិយបានថ្លែងថ
ីថ្លែងអំណរគុណដល់អតិថិជននិងអ្នកចែកចាយរបស់ក្រុមហ៊ុនម៉ាសាផប់នៅទូទាំងប្រទេសក៏ដូចជាការបង្ហាញនិងណែនាំដល់អតិថិជនដៃគូពាណិជ្ជកម្មបានស្គាល់កាន់តែច្បាស់បន្ថែមទៀតនៅម៉ាកផលិតផលរបស់ Thailand Brand កាន់តែទូលំទូលាយលោកបន្តថារយៈពេល15ឆ្នាំមកនេះផលប្រជាប្រិយមានការពេញនិយមនិងមានការគាំទ្រយ៉ាងទូលំទូលាយពីសំណាក់អតិថិជនអ្នកប្រើប្រាស់ទូទៅនៅទូទាំងប្រទេសកម្ពុជាជាមួយនឹងភាពជឿជាក់និងទំនុកចិត្តជាទីបំផុតដោយឡែកឯកអគ្គរដ្ឋទូតថៃប្រចាំកម្ពុជាវិញបានថ្លែងកោតសរសើរចំពោះក្រុមហ៊ុនស្មៃប៉ាន់ផលប្រជាប្រិយដែលមានភាពមុតមមខាងសេវាកម្មក្នុងការចែកចាយផលិតផលដែលមានគុណភាពក្នុងតម្លៃសមរម្យបំពេញសេចក្តីត្រូវការអ្នកប្រើប្រាស់ដែលប្រការនេះធ្វើឲ្យក្រុមហ៊ុនទទួលបានភាពជោគជ័យក្នុងការប្រកបអាជីវកម្មរបស់ខ្លួនឆ្លងតាមរយៈការប្រឹងប្រែងរបស់ក្រុមហ៊ុនក៏ដូចជាក្រុមការងារឯកអគ្គរដ្ឋទូតថៃជឿជាក់ថាក្រុមហ៊ុនស្មៃផាន់ពពជាប្រៃនឹងបន្តសេវានេះបន្ថែមទៀតឲ្យទទួលបាននូវភាពពេញនិយមនិងប្រើប្រាស់ជារៀងរហូតនៅក្នុងឱកាសនោះក៏មានការប្រគំតន្ត្រីការសម្ដែងឈុតឆាកកំ pl ែងខ្លីពីសំណាក់ក្រុមតារាកំ pl ែងនីពៀមីនឹងការប្រគំតន្ត្រីសម័យដែលច្រៀងនិងសម្ដែងដោយកញ្ញាអូសុគុនកញ្ញាព្រមទាំងកម្មវិធីចុងក្រោយគឺជាការចាប់ឆ្នោតផ្ដល់រង្វាន់ផ្សងសំណាងជូនដល់អ្នកចូលរួមនៅរង្វាន់ដូចជាម៉ូតូទូរទស្សន៍កង្ហានិងរង្វាន់ផលិតផលផ្សេងៗជាច្រើនទៀត